បាទសូមជម្រាបសួរបងប្អូននៅលើបណ្ដាញសង្គមជាទីមេត្រីនៅព្រឹកថ្ងៃសៅរ៍ទី17ខែសីហាឆ្នាំ2024នេះខ្ញុំបាទបានធ្វើដំណើរមកដល់ខេត្តមណ្ឌលគិរីហើយបានធ្វើដំណើរឆ្ពោះមកខាងច្រកដាក់ដាំបាទច្រកដាក់ដាំគឺជាច្រកមួយនៃព្រំដែនរវាងកម្ពុជាជាមួយនឹងប្រទេសវៀតណាមហ្នឹងហើយក៏មានការចាប់អារម្មណ៍នៅតំបន់កន្លែងនេះមួយគឺស្អាតមែនទែននៅច្រកដាក់ដាំហ្នឹងមកកន្លែងនេះគេហៅថាកន្លែងផ្លូវអសអេសបាទផ្លូវអសអេសហ្នឹងដោយសារតែវាបត់ទម្រង់រៀងដោយអសអេសអញ្ចឹងហើយយើងឡើងមកកន្លែងនេះមានកំពូលភ្នំកន្លែងនេះមួយយើងមកមើលទៅឃើញថាទេសភាពកន្លែងហ្នឹងស្អាតបាទស្អាតមែនទែនឃើញផ្លូវបត់បែនហើយអ្នកដែលមកដល់មណ្ឌលគិរីគេថាទេសភាពនៅមណ្ឌលគិរីហ្នឹងគឺថាស្អាតអត់ចាញ់ប្រទេសស្វីសនិងប្រទេសញូហ្សេឡង់ទេដោយសារហេតុអីដោយសារតែជាតំបន់ដែលមានជាតំបន់វាលទំនាបអញ្ចឹងមានភ្នំខ្ពស់ទាបអីអញ្ចឹងទៅចលងភ្នំនៅកន្លែងហ្នឹងគឺថាមើលទៅស្អាតហើយទេសភាពខែវស្សាអញ្ចឹងគឺថាស្អាតមែនទែនហ្មងគឺថាផ្ទៃមើលទៅខៀវស្ងាត់គ្រប់ភ្នំទាំងអស់មានស្មៅខៀវស្ងាត់ដើមឈើខ្ពស់ទាបហ្នឹងគឺថាស្អាតមែនទែនហើយទេសភាពដ៏ស្រស់ស្អាតនេះបានក្លាយទៅជាចំណែកនៃការតាក់ទាញដួងចិត្តតាក់ទាញខ្សែភ្នែកតាក់ទាញអារម្មណ៍អ្នកទេសចរពីចម្ងាយហ្នឹងមិនតិចទេមកលេងនៅខេត្តមណ្ឌលគិរីនេះហើយនៅពេលដែលខ្ញុំមកដល់កន្លែងនេះក៏បានជួបជាមួយនឹងបងប្អូនជាយុវជនយុវតីមកពីរាជធានីភ្នំពេញហ្នឹងបាននឹងកំពុងមកលេងកំសាន្តនៅខេត្តមណ្ឌលគិរីនេះដែរអញ្ចឹងហើយខ្ញុំក៏បានសុំការអនុញ្ញាតពីបងប្អូនដើម្បីបានសាកសួរអំពីចំណាប់អារម្មណ៍និងទេសភាពនៅក្នុងខេត្តមណ្ឌលគិរីនេះនៅពេលដែលពួកគាត់បានមកដល់បាទជម្រាបសួរបងអូនសួរបងបាទជម្រាបសួរបងអូនស្រីដែរណាហើយបងអូនស្រីឈ្មោះអីខ្ញុំឈ្មោះសូនីបងសូនីហើយបងប្រុសខ្ញុំឈ្មោះរដ្ឋារដ្ឋាអូនទាំងពីរជាអ្នកមកពីណាដែររាជធានីភ្នំពេញឬមកពីណាវិញខេត្តបាត់ដំបងខេត្តបាត់ដំបងតែបច្ចុប្បន្នឈ្មោះធ្វើការនៅភ្នំពេញបាទហើយបងអូនស្រីខ្ញុំអ្នកខេត្តបាត់ដំបងដូចគ្នាហើយបច្ចុប្បន្នធ្វើការនៅខាងខេត្តសៀមរាបអញ្ចឹងអូម្នាក់នៅធ្វើការនៅភ្នំពេញតែម្នាក់ធ្វើការនៅខេត្តសៀមរាបតែមកភពប្រសពគ្នានៅខេត្តមណ្ឌលគិរីហើយសុខកំណើតនៅបាត់ដំបងដូចគ្នាបាទហើយណាត់គ្នាយ៉ាងម៉េចជួបគ្នានៅទីណាបានមកដល់មណ្ឌលគិរីជាមួយគ្នាជាស្ដាយផែនហ្នឹងយើងធ្វើឡើងមក2ខែទៅ3ខែដោយសារបាទម្នាក់ម្នាក់នៅខេត្តផ្សេងផ្សេងគ្នាដូចខ្ញុំអញ្ចឹងនៅបាត់ដំបងតែធ្វើការនៅសៀមរាបគាត់បាត់ដំបងមកភ្នំពេញហើយមិត្តភ័ក្ដិផ្សេងទៀតកាចេះស្ទឹងត្រែងអញ្ចឹងទៅបន្ទាប់មកយើង make plan make plan ថាឥឡូវយើងរើសថ្ងៃណាមួយដែលថាយើងអាចមានពេលមកទាំងអស់គ្នាហើយប្រហែលថ្ងៃដែលត្រូវមកលេងហ្នឹងហើយគោលដៅណាខ្លះដែលយើងចង់ទៅអញ្ចឹងណាអញ្ចឹងសរុបរួមគ្នាមកគឺអាចថាគម្រោងនេះយើងរៀបចំមករៀងយូរដែរហើយជួបគ្នានៅទីណាបានជួបនៅភ្នំពេញឬក៏ជួបនៅកន្លែងណាហើយបានបន្តដំណើរមកមណ្ឌលគិរីខ្ញុំហើយនឹងមិត្តភក្តិខ្ញុំមិត្តភក្តិពីបាត់ដំបងម្នាក់ឡើងមកភ្នំពេញមុនមួយថ្ងៃពីអ្នកខ្ញុំហើយជួបជុំគ្នានឹងមិត្តភក្តិពីរនាក់ទៀតដែលគាត់នៅភ្នំពេញបាទហើយមានមិត្តភក្តិពីរនាក់ទៀតគាត់ចេញពីខាងស្ទឹងត្រែងមកហើយខាងខ្ញុំពីភ្នំពេញ3នាក់មក4នាក់ពីភ្នំពេញហើយពីស្ទឹងត្រែង2នាក់មកជួបគ្នានៅមណ្ឌលគិរីអូអញ្ចឹងគឺថាជាដំណើរណាត់ជួបគ្នាមួយដ៏វែងឆ្ងាយព្រោះថាវាចង់និយាយថាទាំងអស់ហ្នឹងគឺយើងត្រូវរៀបចំគម្រោងប្អីមិនថាសុកសុកអាទាំងអស់ហ្នឹងវា happen ឡើងមកអញ្ចឹងយើងរៀបគម្រោងទុកមុនដើម្បីមកបានជួបគ្នាហើយបានមកឃើញទេសភាពនៅខេត្តមណ្ឌលគិរីហើយគ្រប់គ្នាហ្នឹងសុទ្ធតែអ្នកបាត់ដំបងទាំងអស់តែម្ដងចាបាត់ដំបងទាំងអស់ដំបងហើយនឹងមានអ្នកស្វ័យរៀងម្នាក់បាទអញ្ចឹងយើងមិនថាដំណើរកំសាន្តទេដំណើរជីវិតឬក៏ផ្សេងផ្សេងទៀតក៏ដោយអាចកើតមានឡើងគឺថាអាស្រ័យលើការរៀបចំ
គម្រោងនឹងឲ្យច្បាស់លាស់ដែរទើបអាចកើតមានទៅបានបងចង់ដឹងបន្តិចដែរថាក្នុងប្រទេសយើងមានតំបន់លេងកំសាន្តច្រើនមែនតែនមានសមុទ្រមានប្រាសាទមានអីចឹងទៅប៉ិនមានហេតុផលអីបាននាំគ្នាដាក់ចេញដំណើរកំសាន្តមកកាន់ខេត្តមណ្ឌលគិរីសម្រាប់ខ្ញុំផ្ទាល់ដោយសារខ្ញុំបានមកខេត្តមណ្ឌលគិរីនេះជាលើកទី1សម្រាប់ខ្ញុំអញ្ចឹងខ្ញុំចង់ដឹងថាតើផ្លូវយ៉ាងម៉េចការធ្វើការសម្រាប់អត់ចឹងហើយទៀតយើងចង់ដឹងពីតំបន់ទេសចរនៅខាងមណ្ឌលគិរីណាចង់ថាតើដូចមាននៅខាងភ្នំអំលីទៅជុំភាសាហើយមកកន្លែងនេះគឺភ្នំយើងមានទេសចរច្រើនទៀតអត់ដែលមានកន្លែងជាច្រើនទៀតឲ្យពួកខ្ញុំត្រៀមទៅបាទហើយបងប្អូនមានអីសម្រាប់ខ្ញុំធម្មតាយើងធ្លាប់លឺតែគេនិយាយហ្នឹងមែនទេបាទអញ្ចឹងយើងថាការឃើញជាក់ស្ដែងថាអូឃើញអ្នកនេះថាអញ្ចេះអ្នកនោះថាអញ្ចោះថាងកន្លែងហ្នឹងស្អាតមិនស្អាតមិនអញ្ចឹងប៉ុន្តែជាក់ស្ដែងយើងត្រូវឃើញផ្ទាល់ភ្នែកដើម្បីកុំឲ្យគេកុហកយើងបានអញ្ចឹងបំណងគឺថាចង់ឲ្យឃើញផ្ទាល់ភ្នែកក៏មកឥឡូវបានផ្ទាល់ភ្នែកហើយមកដល់ទីនេះអ្វីទៅជាចំណាប់អារម្មណ៍ជាមួយទឹកដីមណ្ឌលគិរីបាទសម្រាប់ខ្ញុំផ្ទាល់គឺព្រៃភ្នំគឺសបោភ្នំនៅនេះគឺភ្នំច្រើនអញ្ចឹងគឺយើងនិយាយថាពេលយើងឡើងលើភ្នំគឺយើងឃើញភ្នំតគ្នារហូតអាហ្នឹងគឺសម្រាប់ខ្ញុំខ្ញុំចង់ចិត្តខ្លាំងណាស់ហើយមួយទៀតផ្លូវថ្នល់គឺថាអាចទៅបានពីកន្លែងមួយទៅកន្លែងមួយយើងអាចធ្វើដំណើរដោយម៉ូតូឬកាឡានអាចទៅដល់បានស្រួលចុះបងអូនស្រីខ្ញុំចាប់អារម្មណ៍ចាប់អារម្មណ៍ទៅលើអាកាសធាតុចាអាកាសធាតុនៅនេះត្រជាក់ហើយអំណោយផលអញ្ចឹងពេលយើងមកអញ្ចឹងអាចថាអ្នកខ្លះខ្លាចថាមកមណ្ឌលគិរីទៅក្តៅវាឡើងភ្នំឡើងអីវាតែជាក់ស្ដែងយើងឃើញខ្លួនឯងមកនេះត្រជាក់ហើយទេសភាពខ្ញុំពេញចិត្តខ្លាំងទៅលើទេសភាពអីពេលដែលយើងមើលឃើញតំបន់ភ្នំអញ្ចឹងមានអារម្មណ៍ថាស្រស់ស្រាយហើយយើងអាច relax ដោយសារយើងធ្វើការពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងយើងត្រូវការពេលដើម្បីសម្រាកហើយយើងត្រូវការកន្លែងបែបនេះបាទសុទ្ធតែជាអ្នកមកដំណើរលើកទី1អញ្ចឹងឆ្ងាយទេចម្ងាយប៉ុណ្ណេះបើយើងគិតពីភ្នំពេញមកដល់នេះឆ្ងាយទេបើសម្រាប់ខ្ញុំជិះឡានក្រុងគឺចំណាយពេលលឿនណាស់ខ្ញុំចេញពីនៅម៉ោង7ព្រឹកហើយមកដល់នេះម៉ោង12កន្លះបាទអញ្ចឹងគឺអត់ឆ្ងាយទេដោយសារតែពីភ្នំពេញទៅបាត់ដំបងក៏ចំណាយពេលប្រហែលហ្នឹងដែរបាទចុះបងអូនសម្រាប់ខ្ញុំពីភ្នំពេញមកអត់ឆ្ងាយទេតែបើពីខេត្តផ្សេងមកអាហ្នឹងអាចថាប្រើពេលដោយសារដូចខ្ញុំអញ្ចឹងខ្ញុំនៅខាងសៀមរាបអញ្ចឹងខ្ញុំអាច direct មកតែម្ដងបានប៉ុន្តែវាអាចថាមកដល់នេះវាយប់អញ្ចឹងយើងត្រូវកាប់ខាតពេលមួយថ្ងៃអាហ្នឹងសម្រាប់អ្នកដែលថាគាត់នៅឆ្ងាយមិនមែននៅភ្នំពេញតែបើថាអ្នកនៅជាប់ហ្នឹងអាចថាចំណាយពេលវាអត់ជាយូរប្រហែលនេះអាហ្នឹងវាតាមតំបន់មួយមួយដែលគាត់រស់នៅអញ្ចឹងណាបងសេវាស្នាក់នៅការហូបចុកអីតម្លៃអីយ៉ាងម៉េចដែរពេលដែលបងបានមកដល់គិតថាវាយ៉ាងម៉េចដែរសម្រាប់ខ្ញុំវិញគឺគិតថាដោយសារថ្ងៃយប់ដំបូងគឺយើងស្នាក់នៅកន្លែងស្អាតរៀងស្អាតបន្តិចតម្លៃរៀងទទួលយកបានហើយយប់បន្ទាប់គឺយើងស្នាក់នៅជាគេស្ហៅធម្មតាទេអញ្ចឹងតម្លៃដូចតែថ្លៃ12ដុល្លារនឹង12ដុល្លារ12ដុល្លារអញ្ចឹងមកយប់ហើយបន្ទប់ស្អាតអាចគេងបានពី2ទៅ3នាក់បានបាទហើយគឺល្អបាទផ្នែកអាហារវិញផ្នែកអាហារសម្រាប់អាហារគឺយើងបានស្អាតទៅញ៉ាំពីកន្លែងដែរដោយសារយើងមកគេងតែបាន2យប់ហើយអញ្ចឹងអាហារគឺតម្លៃសមរម្យបាទហើយគឺទទួលយកបានអញ្ចឹងបាទសម្រាប់ប្អូនស្រីពេលដែលមកដល់តំបន់ទេសចរអីបែបនេះយ៉ាងម៉េចដែរគាត់ថាមានអ្វីដែលបងប្អូនគាត់ថាជារឿងដែលកែខៃឬក៏ជាសំណុំពរធ្វើឲ្យវាល្អអីបន្ថែមទៀតមានទេមានសម្រាប់ខ្ញុំដោយសារសំណុំពររបស់ខ្ញុំគឺសំណុំពរឲ្យអ្នកដែលនៅបណ្ដាខេត្តផ្សេងផ្សេងរាជធានីភ្នំពេញបណ្ដាខេត្តផ្សេងផ្សេងអាចថាសំណុំពរឲ្យគាត់មកលេងបានច្រើនដើម្បី support
ទៅដល់លោកខលនៅទីនេះអញ្ចឹងបើសិនជាយើង support គាត់បានច្រើនមានអ្នកមកទស្សនាច្រើនខេត្តហ្នឹងចាប់ផ្ដើមមានគេស្គាល់មានឬចម្រើនទៅមុខហើយធ្វើឲ្យទេសចរផ្សេងផ្សេងពីក្រៅប្រទេសគាត់អាចស្គាល់ហើយគាត់អាចមកហើយយើងអាចព្យាយាមផ្សព្វផ្សាយតំបន់ទេសចរកន្លែងណាដែលស្អាតស្អាតដើម្បីឲ្យគេបានស្គាល់ដូចគ្នាបងចា៎សម្រាប់បងអូនប្រុសយល់ថាដំណើរកំសាន្តបែបនេះជាយុវជនដំណើរការធ្វើដំណើរកំសាន្តអញ្ចឹងវាជួយអីខ្លះដល់យើងជាអ្នកវាធម្មតាយើងអ្នកធ្វើការទាំងបងទាំងអីយល់អ្នកនៅភ្នំពេញពេលខ្លះសម្ពាធនឹងច្រើនដែរធ្វើការមានសម្ពាធគ្រួសារផងពេលខ្លះសម្ពាធការងារអីច្រើនដែរហើយកាលណាតើយើងមានសម្ពាធផ្លូវចិត្តច្រើនទាំងការរស់នៅទាំងធ្វើការងារវាអាចប៉ះពាល់ដល់គុណភាពជីវិតយើងក៏ដូចជាគុណភាពការងារដែរអញ្ចឹងដំណើរកំសាន្តបែបនេះវាល្អហើយបានជួយអីដល់ផ្លូវចិត្តយើងបាទសម្រាប់ខ្ញុំដោយសារតែការធ្វើដំណើរគឺជាគោលដៅរបស់ខ្ញុំមួយដែរអញ្ចឹងខេតផ្សេងផ្សេងក៏ជាគោលដៅសម្រាប់ខ្ញុំដែលត្រូវទៅដែរអញ្ចឹងហើយមណ្ឌលគិរីជាលើកទី1អញ្ចឹងពេលដែលខ្ញុំមកដល់គឺធ្វើឲ្យយើងមានអារម្មណ៍ថាសប្បាយរីករាយហើយមួយទៀតយើងបានបបពិសោធន៍ថ្មីថ្មីហើយឃើញព្រៃព្រឹក្សាដែលទេសភាពឡើងស្អាតហើយអាកាសធាតុក៏ល្អអញ្ចឹងធ្វើឲ្យលក្ខណៈថាសុខភាពផ្លូវចិត្តយើងគឺប្រសើរហើយផលិតភាពការងាររបស់យើងក៏តាមនឹងដែរបងយល់ទេថាយើងជាយុវជនបងប្អូនយល់ថាវាជារឿងល្អទេយើងជាយុវជនពេលដែលយើងធ្វើដំណើរកំសាន្តត្បិតមែនទេថាយើងបានធ្វើឲ្យយើងនឹងជំរុះនៅភាពតបប្រមល់ទាំងឡាយក្នុងចិត្តយើងប៉ុន្តែមួយវិញទៀតក៏ធ្វើឲ្យយើងបានស្គាល់ទឹកដីយើងដែរយើងទឹកដីយើង25រាជធានីខេត្តយើងស្គាល់ពេញច្រើនប៉ុន្តែតំបន់ខ្លះក៏យើងមិនដែរទៅដល់អញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែរម្នាក់យើងគួរទេដែលយើងគួរតែធ្វើដំណើរកំសាន្តឲ្យបានទៅស្វែងយល់អំពីទឹកដីយើងពីមួយកន្លែងទៅមួយកន្លែងពីមួយខេត្តទៅមួយខេត្តបាទគូបងហើយក៏ជាសំណូមពររបស់ខ្ញុំអានឹងសំណូមពររបស់ខ្ញុំសំណូមពរឲ្យប្រជាពលរដ្ឋយើងទាំងអស់មកពីតំបន់ណាក៏ដោយអាចថាតំបន់ទេសចរយើងមាននៅក្នុងប្រទេសយើងអាចមុននឹងយើងទៅប្រទេសផ្សេងក្រៅប្រទេសអញ្ចឹងយើងអាចមកស្គាល់ពីកន្លែងនៅក្នុងខេត្តយើងមុនសិនអាចថាយើងជួយ support នៅខាង local របស់យើងហើយយើងបានស្គាល់តំបន់ទេសចររបស់យើងទៀតអញ្ចឹងយើងអាចថាចំណាយនៅក្នុងស្រុកឲ្យអស់លទ្ធភាពហើយបន្ទាប់មកយើងអាចមើលស្គាល់កន្លែងអស់ហើយអាហ្នឹងអូខេអាចទៅក្រៅប្រទេសអញ្ចឹងដំបូងគឺយើងព្យាយាមមកដើរលេងនៅក្នុងប្រទេសយើងឲ្យបានគ្រប់កន្លែងដែលយើងមានសិនមកស្គាល់ពីប្រទេសរបស់យើងពេលខ្លះយើងនេះខ្លះឬក៏អត់ធ្លាប់បានមកអញ្ចឹងក៏អត់ដឹងទៅខាងកន្លែងហ្នឹងអញ្ចឹងមែនអត់អញ្ចឹងមកឃើញជាក់ស្ដែងមកមើលជាក់ស្ដែងបានបបិសោថ្មីបាទបងចង់បានទៅបងអូនដែរដូចបងអូនបានខ្សឹបអំបញ្ញមិញហ្នឹងថាដើរលេងអញ្ចឹងវាពាក់ព័ន្ធទៅនឹងលទ្ធភាពរបស់យើងពាក់ព័ន្ធទៅនឹងខ្ទង់ចំណាយអីអីរបស់យើងតែសម្រាប់បងអូនគាត់ថាការដើរលេងអញ្ចឹងវាដល់តសម្បូរហោហៀបានដើរលេងបានឬក៏យើងមានវិធីមានរបៀបដែលអាចរំលែកលុយដែលយើងប្រឹងរស់ហ្នឹងផ្ដល់ធម៌ពលឲ្យជីវិតយើងតែពាក្យពេញយំឥឡូវគេថាសាក់ថ្មណាអញ្ចឹងតែយើងមានអាចមានវិធីអីដើម្បីរំលែកអីហ្នឹងដើម្បីនាំភាពសប្បាយឲ្យយើងដែរទេឬក៏យ៉ាងម៉េចបាទបងចង់ថាតកតងនឹងដំណើរកំសាន្តវាជាជនថាធ្វើឲ្យយើងសម្រាប់បំពេញជាសុខភាពមួយដែរសុខភាពផ្លូវចិត្តអញ្ចឹងបើយើងសម្រាប់យើងមានលទ្ធភាពជនថាទៅទៅយើងមានលទ្ធភាពអីធំដុំអីយើងមានលទ្ធភាពគូសមហើយមួយទៀតដោយសារពួកខ្ញុំរៀបគម្រោងមកនេះរយៈពេលជាយូរមកដែរអញ្ចឹងយើងអាចសន្សំថវិកាមួយចំនួនដើម្បីចំណាយទៅលើដើម្បីសុខភាពផ្លូវចិត្តរបស់យើងហើយមួយទៀតដោយសារតែតំបន់ទេសចរសុខភាពខ្មែរយើងមិនមែនតែ
មានតែភាគច្រើនគឺគេល្បីទៅនៅសៀមរាបបាទសៀមរាបកំពង់សោមកពតអីឬក៏កោះអីបែបហ្នឹងប៉ុន្តែជនថាប្រជាជនមួយចំនួនគឺគាត់អត់បានចាប់អារម្មណ៍មកដល់មណ្ឌលគិរីហើយគាត់គិតថាមកមណ្ឌលគិរីហ្នឹងគឺយើងចំណាយច្រើនតែតាមពិតទៅយើងចំណាយក៏មិនច្រើនដែរបងបាទជនថាយើងទស្សនៈអីតម្លៃទស្សនៈហើយហូបអាហារហើយនឹងការធ្វើដំណើរគឺផាប់បាល់គ្នាយើងទៅខែផ្សេងដូចគ្នាហើយចំណាយពេលនឹងថាបងកាន់ដើមហ្នឹងគឺយើងចំណាយពេលពីមកពេលមកសម្រាប់មណ្ឌលគិរីនេះគឺតែផែជា5ម៉ោងអីទេបាទចុះតម្លៃយើងជិះឡានក្រុងអញ្ចឹងអស់ប្រហែលប៉ុន្មានដែរដូចជាតម្លៃមានតាមប្រភេទឡានក្រុងហើយមាន10 ដុល្លារឡើង10ដុល្លារហ្នឹងដល់11 ដល់ 15 ដុល្លារបាទឥឡូវនេះគម្រោងក្នុងដើរលេងនៅខេត្តមណ្ឌលគិរីហ្នឹងគ្រោងថាចាយម្នាក់ប្រមាណក្នុង trip មួយនេះសម្រាប់គម្រោងហ្នឹងដោយសារខ្ញុំអ្នករៀបចំចំណាយអូខេអញ្ចឹងតាំងពីថ្ងៃដែលយើងចេញមករហូតដល់ថ្ងៃយើងត្រឡប់ទៅវិញហ្នឹងអស់ម្នាក់ថាខ្ទង់150ដុល្លារហ្នឹងសម្រាប់ម្នាក់ហើយ trip ហ្នឹងគឺមានរយៈពេល4ថ្ងៃ4ថ្ងៃហើយម្នាក់150ដុល្លារអាហ្នឹងគាត់ថាជាការរៀបក្រងត្រួសថាវាអស់ខ្ទង់ប៉ុណ្ណឹងអញ្ចឹងបើសិនជាយើងចាយតាមអ្វីដែលយើងបានរៀបចំមកហ្នឹងគឺត្រឹមប៉ុណ្ណឹងតែបើថាយើងអាចចាយលើសហ្នឹងឬក៏ក្រោមហ្នឹងគឺយើងអាចសន្សំឬក៏ចំណាយលើសហ្នឹងតិចតួចអញ្ចឹងតែវាអត់លើសច្រើនហើយក៏អត់ទាបជាងច្រើនគឺចន្លោះត្រឹមប៉ុណ្ណឹងហើយសម្រាប់គម្រោងនៃការចំណាយរបស់យើងហ្នឹងអាចថាយើងមិនមែនមានពេលមកច្រើនដងទេមកហ្នឹងអញ្ចឹងយូរៗយើងមកម្ដងអញ្ចឹងអាចថាកន្លែងស្នាក់នៅគឺមានលំដាប់ពីទៀបទៅខ្ពស់អញ្ចឹងអាស្រ័យទៅលើសមត្ថភាពរបស់គាត់បើសិនជាគាត់មានសមត្ថភាពគេនៅរីសតល្អតែល្អអញ្ចឹងអាចថារៀងថ្លៃបន្តិចទៅតែដោយសារពួកយើងយើងមានកម្រងអញ្ចឹងយប់ដំបូងអញ្ចឹងយើងអាចថាគេនៅកន្លែងដែលថារៀងមានទេសភាពល្អហើយរីឡាក់អីបន្តិចទៅតម្លៃវារៀងខ្ពស់បន្តិចទៅដល់ពេលប៉ុន្តែយើងシェアគ្នាបងយើងシェアគ្នាតែយើងបច្ច័យដល់ពេលយប់បន្តទៀតទៅយើងអាចគេនៅកន្លែងណាដែលថាតម្លៃសមល្មមដែលថាយើងអាចទទួលយកបានមកល្មមនឹងបាត់ចិត្តដែលយើងមានចាអញ្ចឹងអាហ្នឹងវាអាស្រ័យទៅលើយើងហើយតកតងនឹងអាហារដូចគ្នាអញ្ចឹងយើងធម្មតាពេលយើងមកអញ្ចឹងយើងអាចមើលដឹងថាអូបើសិនជាហាងនឹងមើលទៅរៀងទំនងប៉ុន្តែយើងក៏មិនអាចថាចាច់គេពីក្រៅបានតើយើងចូលទៅក្នុងមើលមេនយូគេដែរគាត់ថាបើសិនជាយើងចង់បានតម្លៃសមរម្យអូខេมันអត់ទេមានអញ្ចឹងយើងអាចមើលតាមនឹងបានបាទអរគុណច្រើនចុងក្រោយយ៉ាងម៉េចក្រោយបានមកដល់ខេត្តមណ្ឌលគិរីបានធម្មពលអីវិញខ្លះនៅឥឡូវសម្រាប់ខ្ញុំដោយសារខ្ញុំនៅថ្ងៃហ្នឹងរយៈពេលប្រហែលជាកន្លះថ្ងៃទៀតដើម្បីបញ្ចប់ត្រីបហ្នឹងហើយស្អែកហ្នឹងពួកខ្ញុំទៅវិញហើយហើយពេលបានមកដល់ថ្ងៃដំបូងគឺមានអារម្មណ៍ថាគឺស្រស់ស្រាយខ្លាំងហើយរីឡាក់ខ្លាំងហ្មងហើយចន្ទហាងពេលដែលយើងមកងាយបើបន្តពីកន្លែងមួយទៅកន្លែងមួយគឺឃើញទីតាំងពីកន្លែងដើរលេងដូចណាំលីហើយនឹងពូស្រាអញ្ចឹងគឺស្អាតស្អាតទាំងអស់បាទអញ្ចឹងធ្វើឲ្យសប្បាយរីករាយហ្មងបាទប្អូនជួយប្រាប់2 3ទីតាំងមកមណ្ឌលគិរីទៅលេងកន្លែងណាខ្លះចាអានេះខ្ញុំនិយាយពី plan ដែលខ្ញុំបានរៀបមកអញ្ចឹងថ្ងៃទី1ដែលខ្ញុំមកដល់ពួកខ្ញុំទៅមើលថ្ងៃលិចនៅភ្នំដោះកមុំហើយបន្តមកទៀតយើងទៅញ៉ាំអីទៅហើយយើងគេងយប់ទៅស្អែកឡើងពួកខ្ញុំទៅភ្នំណាំលីទៅព្រឹកដោយសារផ្លូវទៅជាមួយគ្នាអញ្ចឹងយើងទៅឲ្យឆ្ងាយមុនទៅភ្នំណាំលីចេញពីភ្នំណាំលីមកយើងចូលទឹកជ្រោះបួស្រាអាហ្នឹងត្រឡប់មកវិញហើយយើងចូលចំការតែចំការកាហ្វេគឺនៅតាមផ្លូវហ្នឹងតែម្ដងអាហ្នឹងសម្រាប់ថ្ងៃទី1គឺផ្លូវតែមួយហ្នឹងមកហើយល្ងាចឡើងយើងទៅមើលថ្ងៃលិចនៅសមុទ្រឈើចាហើយថ្ងៃនេះជាថ្ងៃទី2នៃទី3ថ្ងៃទី3នៃ trip របស់យើងអញ្ចឹងថ្ងៃទី3នេះយើងបានមកភ្នំម្ដងស្នេហ៍ភ្នំសាងស្នេហ៍ហើយនឹងកន្លែងនឹងផ្លូវអសរអេសនេះហើយអានេះកន្លះព្រឹកនៃថ្ងៃនេះហើយនឹងថ្ងៃនេះយើងនឹងបន្តទៅភូមិដាក់ដាំហើយយើងទៅទ
ឹកធ្លាក់លេងអងលេងខិនភ្នំត្រងោលភូមិពូតាំងទឹកធ្លាក់ជ្រៃធំតែទឹកធ្លាក់ជ្រៃធំទៅមុខតិចទៀតបានដល់អញ្ចឹងតាមផ្លូវរូទីងនឹងទាំងអស់គ្នាបងឃើញប្អូនน้องឃើញជួលម៉ូតូម៉ូតូនេះមួយថ្ងៃប្រហែលមួយថ្ងៃ $10បងថ្ងៃ $10ណាហើយគ្នាយើងមកម៉ូតូជិះបានម៉ាក់នេះម៉ូតូមួយបាន2នាក់បាទអញ្ចឹងអានឹងជាការសន្សំចៃរបស់យើងជាការរៀបកម្រងទុករបស់យើងបាទបាទសូមអរគុណច្រើនបងអូនទាំងពីរដែលបានរួមគ្នាមកលេងខេត្តមណ្ឌលគិរីអាចថាជាខេត្តមួយដាច់ឆ្ងាយពីរាជធានីភ្នំពេញដើម្បីចាក់បញ្ចូលសេដ្ឋកិច្ចនៅក្នុងខេត្តមណ្ឌលគិរីជូនដល់បងប្អូនប្រជាពលរដ្ឋយើងនៅទីនេះនេះសិតតាជារួមចំណែកជួយដល់បងប្អូនប្រជាពលរដ្ឋយើងនៅតាមទីជនបទដែរការដើរលេងកំសាន្តហ្នឹងក៏ជាការជួយដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែរបាទសូមអរគុណច្រើនបងប្អូនណាបាទសូមអរគុណសុខសុវត្ថិភាពពេលដើរលេងហ្នឹងហើយនឹងទៅវិញបាទសូមអរគុណច្រើន